អញ្ចឹងបងប្អូនតាំងពីយើងតូចរហូតដល់ប៉ុណ្ណឹងណាមិនថាក្នុងកិច្ចការក្នុងផ្ទះឬក៏មកសាលាដែលជួបឧបសគ្គអត់ហើយក្នុងកិច្ចការផ្ទះយើងដែលជួយចិត្តបន្លែចិត្តផ្លែឈើម្ដាយឪពុកអត់ដែលមុតដៃអត់ហើយពេលមកសាលាយើងធ្វើដំណើរតាមអីអត់ទេជិះអីមកហើយពេលដែលទឹកស្រកជិះកង់ឬម៉ូតូហើយជិះទូកដែលជួបឧបសគ្គអីអត់មានមានមានរលកមានព្យុះអត់ មានរលកមានទាំងជុំមានទាំងខ្យល់ អូ មានស្លាប់ទៀតទៀត អញ្ចឹងអាហ្នឹងគេហៅគេហៅថាអីឧបសគ្គហើយយើងដែលចង់បោះបង់ឧបសគ្គអត់ព្រោះក្នុងការសម្រេចគោលដៅអីមួយវាតែងតែមានឧបសគ្គហើយអញ្ចឹងនៅពេលដែលយើងអាចជំនះឧបសគ្គហ្នឹងបានទើបយើងជោគជ័យមែនអត់ហើយបើយើងកើតមកយើងអត់ចង់ជួបឧបសគ្គយើងសងំនៅផ្ទះយើងអត់ជោគជ័យទេអនាគតអត់មានចំណេះដឹងអត់មានការងារធ្វើអត់មានលុយចាយហើយបងប្អូនចង់ឲ្យសាច់ដុំដៃយើងរឹងមាំអត់ចង់អត់ចង់អឺបើអត់ទៅសេអញ្ចឹង លោកគ្រូអត់ក៏ចង់អត់អត់យើងក៏ឲ្យទៅសេតែមិនចង់ឲ្យទៅសេ យើង និយាយទៅសេទាំងអស់ មនុស្សយើងម្នាក់ម្នាក់តែចង់បានសុខភាពអីគេ ល្អ សុខភាពល្អសុខភាពរឹងមាំអញ្ចឹងដៃក៏ត្រូវធ្វើឲ្យរឹងមាំមានសាច់ដុំដែរហើយដើម្បីឲ្យសាច់ដុំដៃរឹងមាំយើងត្រូវអីគេត្រូវសរសេរអក្សរ ឲ្យច្រើនច្រើន អាហ្នឹងគេហៅហាត់ហាត់ប្រានដៃហើយរៀមដៃមានសាច់ដុំអត់ មាន អូមានសរសេរទៀតចឹងអាហ្នឹងជាការហាត់ប្រានណាហាត់ប្រានសាច់ដៃសាច់ដៃឲ្យធំ